ពិបាកអឺដឹកឈើទៅទៅកន្លែងជាងកន្លងគេធ្វើណាដឹកទៅពិបាកអើយខ្ញុំមើលទៅដល់កន្លែងជាងខ្ញុំនេះទៀតនេះពិបាកជើងដែលថាតុក្កតាដែលទៅធ្វើកៅអីហ្នឹងឥឡូវដឹកទៅកន្លែងជាងហើយហ្នឹងអត់អីចាំមើលថាជាមួយម៉ោងទៀតដល់កន្លែងជាងហើយទៅហូបម៉ូតូទៅមកដឹកអញ្ចឹងបាទគ្នាអ្នកមានជីទេហើយនិយាយយប់នេះឥឡូវគ្នាដឹកទៅដាក់កន្លែងជាងចាំមិនមកចាំជួបជាងមកកការងារអីទៀតសួស្តីបងប្អូនទាំងអស់គ្នាឥឡូវពីអ្នកមេកំពុងមេកំពុងធ្វើអឺឆ្នៃម៉ាស៊ីនបូមទឹកបងប្អូនអឺឥឡូវកសិកម្មយើងបើពឹងទៅលើមេពឹងទៅលើទឹកភ្លៀងវាអត់ទេតតែយើងធ្វើម៉ាស៊ីន កែជើងម៉ាស៊ីនបងប្អូនកែជើងម៉ាស៊ីនបូមទឹកនៅងាយកំពុងតែគាត់កំពុងធ្វើខ្លួនឯង ហ្នឹងកូនចៅចូលមើល កូនចៅអត់ចេះកូនចៅអាចកាន់កាមេរ៉ាមែនមើលមេបានបងប្អូនទៅចង់ធ្វើជាងម៉ាស៊ីនធ្វើអីតំណតំណងអាចតំណតំណងបានទិញនិយាយរឿងគ្រឿងបន្លាស់ទាំងអស់នេះបងប្អូននេះគ្រឿងបន្លាស់រាល់ឡានឆ្នៃធ្វើការតម្លើងកៅអីអាចតាក់ទងមកឲ្យ TikTok ខ្ញុំបានអានឹងតាម TikTok ខ្ញុំបាន comment មកបានចង់ធ្វើជើងម៉ាស៊ីនបូមទឹកចង់កំងម៉ាស៊ីនប្រអប់លេខចង់កំងនិយាយទៅប្រភេទឡានឆ្នៃកំងបានទាំងអស់បងប្អូនប្រភេទឡានឲ្យតែឡានឆ្នៃបងប្អូនចង់កាច់ឆ្នៃមិនចង់ធ្វើមិនចង់តម្លើងមិនបានកំតាក់ទៅមក ចូលចិត្តខឹងទេ ចូលចិត្តខឹង ចូលចិត្តយំទេ បើបងមិនចង់ខ្ញុំយំខ្ញុំអាចមិនយំ អូនអាច